សេនេះមកមីស្ទ័រហុងក៏រោ PC game សូមស្វាគមន៍មកកាន់ channel ក៏រោ PC សូមស្វាគមន៍មកកាន់ page ក៏រោ PC ហើយនេះខ្ញុំនឹងធ្វើការបើកប្រអប់នៅ graphic card GTA 10 series របស់ G1 GB gaming កប់តែម្ដងថ្ងៃនេះខ្ញុំមានតុកយកមក review ហើយនេះគឺជាតុកដែលបានឧបត្ថម្ភ sponsor ដោយ TY computerតុកនេះគឺគាត់ឲ្យ free ហ្មងអាតុកនេះអត់មានជើងទេបាទនេះគឺជា graphic card GTX 107របស់ក្រុមហ៊ុន GB G1 ដែលយើងយកមករៀបម៉ាស៊ីនខែនេះឲ្យម៉ួយរបស់យើងនេះគឺជា GTX 107 series បើសិនអ្នកគ្នាចង់លេង game នៅក្នុងកម្រិត ultra setting កប់តែម្ដងឬក៏100 frame ចន្លោះពី100 frame ទៅ100លើ100 frame ហើយយើងអាចប្រើជាមួយនឹង monitor series ចាប់ពី 100Hz ដល់ 144Hz យើងអាចជ្រើសយក graphic card GTX 107 series នេះជា VGA series កប់នៅក្នុងចំណោម GTX 1000 series លយតែម្ដងនេះគឺជា GTX 107លយណាពេលនេះខ្ញុំមកធ្វើការបើកប្រអប់លេងលេងរបស់វានៅខែនេះតែម្ដងអូខេយើងបើកប្រអប់តែម្ដង107G1 gaming មកជីកាបៃកោអឺយើងថ្ងៃនេះយើងបន្តការរៀនម៉ាស៊ីនរបស់យើងតម្លៃ$365ដដែលហើយយើងបន្តឈូស window 12000ពុំពីយ៉ាង2500នេះគឺជា G1 GTX 107អូយលយណាស់ G1ឡើងខ្លាំង G1 តម្លៃរបស់វាពេលបច្ចុប្បន្ននេះតែស្ទង់400ក្រាស់វាអាចនឹងឡើងថ្លៃហ្នឹងទីទៀតហ្នឹងថ្ងៃនេះម៉ូយរបស់ខ្ញុំគាត់រៀបយកទៅលេងហ្គេមកប់តែម្ដងនេះញាក់បាច់ឡើងខ្លាំងណាស់វ៉ាឡើងខ្លាំងមែនតើនេះគឺជា graphic card GTX 107 G1 gaming យ៉ាអូនេះសាច់លយណាកំសាច់វ៉ាវាមានតង្ហើ3តង្ហើ3តែម្ដងកប់តង្ហើ3នេះគឺវាភាពត្រជាក់ល្អហើយអូវខ្លងអីញាក់សាច់កំឡាំងខ្លាំងមែនតើបើសិនអ្នកនាងចង់យកទៅលេងហ្គេមឬក៏អាច design បានផងដែរបើសិនអ្នកនាងយកទៅកាត់តវីដេអូកាត់តអីហ្នឹង107អាចល្មមប្រើដែរវាលើ106លយខ្លាំងតម្លៃក៏ល្មមអាចទទួលយកបានដែរនេះគឺជា VGA ថ្មី GB G1 series GTX 107ដែល warranty 3ឆ្នាំពីក្រុមហ៊ុនសេន3ឆ្នាំធានា3ឆ្នាំថ្មីចំតែម្ដងលយខ្លាំងណាស់ original GB មានបែប flat ពីលើត្រជាក់ល្អហើយការពារកណ្ដោក្រាបនោមដាក់ការពារកណ្ដោឡាននោមដាក់ហើយទាំងហៅ3ទៀតដោយបច្ចេកវិទ្យា Sony B ហើយវាមានភ្លើងនៅកន្លែងនេះគឺវាមានភ្លើងភ្លើងនេះហើយនឹងនៅ fan stop នេះវាមានភ្លើងពីរនេះឯងប្រើជាមួយនឹង power supply ដោតភ្លើង8 pin នៅក្នុងតាមដងញាក់សាច់ទីក្បាយបើសិនជាអ្នកនេះចង់យកទៅលេង game ក្នុងកម្រិត ultra settingឬក៏ high setting ទៅលើ game មួយចំនួនព្រមទាំងលេងជាមួយនឹង monitor របស់យើង100ចាប់ពី 60GHz 100Hz ឬក៏ 144Hz អ្នកនរគ្នាអាចជ្រើសរើសយក graphic card មួយនេះដើម្បីយកទៅលេង game កប់តែម្ដង
ឡយរីកមិនខ្ញុំមីស្ទ័រហុងក៏រោ PC game ឡយខ្លាំងណាស់ទាំងហៅ3វាមានភាពត្រជាក់ល្អហើយវាក៏មានភាព silent ដែរគឺស្ងាត់ល្អដូចគ្នាឡយមែនតើនេះគឺជាក្រាហ្វិកខាតដែលខ្ញុំយកមករៀបម៉ាស៊ីនដោយម៉ួយរបស់ខ្ញុំម្នាក់ដែលគាត់រៀបយក GTX 1070នេះឡយខ្លាំងណាស់គាត់យកទៅលេងហ្គេមគាត់បាន VGA មួយនេះគឺគាត់ពេញចិត្តស្ដោកតែម្ដងនេះជាការរៀបតាមទឹកលុយរបស់គាត់គាត់មានលទ្ធភាពត្រឹម GTX 1070ចឹងយើងរៀបត្រឹម1070ឲ្យគាត់ទៅដល់ពេលខ្ញុំហៅគាត់យក1080 Ti នេះគាត់ថាគាត់គិតមើលសិនអូខេអរគុណដែលបានគាំទ្រខ្ញុំពីបានស្ទះហងក៏ដល់ PC game កុំភ្លេចយើងបញ្ចូលហ្គេមតម្លៃ 2500 រៀលហើយខ្ញុំនឹងបន្តការផុសហ្គេមថ្មីចូលក្នុងពេលបន្តិចទៀតនេះហើយអរគុណទៅដល់អ្នកម្ចាស់ sponsor គឺ TY Computer ដែលបាន sponsor នៅតុកនេះបាទតុកដល់ series ទំនើបមួយនេះបាទតុកនេះគឺប្រើជើងកៅអីដាក់ពីរមួយទៅហើយដាក់តុកពីលើដាក់ប្រកាសពីលើជើងកៅអីហ្នឹងទៅគឺកប់តែម្ដងអរគុណដែលបានគាំទ្រខ្ញុំ complete ណាយើងមិនចូល game តម្លៃ2500ហើយនឹងជួប window 12000ហើយបន្តការរៀនម្សិលមិញតម្លៃ365ដុល្លារព្រមទាំងពេលនេះខ្ញុំមានចំនួនរៀបនៅចំនួនទី8ចំនួនទី8 Core i3 ចំនួនទី8 Core i5 i7ចាំមានអីមានដឹងអរគុណដែលបានគាំទ្រខ្ញុំពីបានសោះហងក៏ដល់ PC game វាបន្តការរៀនម្សិលមិញតទៅទៀត Take care everybody.